គុនល្បុក្កតោត្រូវបានចុះក្នុងបញ្ជីបេតិកភណ្ឌសម្បត្តិវប្បធម៌អរូបីនៃមនុស្សជាតិជាផ្លូវការប្រវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP ប្រវីដាទឹកស្ព្រីងសុខភាពក្បាច់គុណបុរាណដែលត្រូវបានបញ្ជាក់ថាជាអត្តសញ្ញាណជាតិរបស់កម្ពុជាគឺគុណស្បុកតោត្រូវបានចុះទៅក្នុងបញ្ជីបេតិកភណ្ឌសម្បត្តិវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការ UNESCO ជាផ្លូវការហើយនៅក្នុងកិច្ចប្រជុំលើកទី17គណៈកម្មាធិការអន្តររដ្ឋាភិបាលដើម្បីការពារបេតិកភណ្ឌអរូបីនៃអង្គការ UNESCO នៅថ្ងៃទី29ខែវិច្ឆិកាវេលាម៉ោង 16:31 នាទីម៉ោងនៅទីក្រុងរ៉ាបាតប្រទេសម៉ារុសត្រូវគ្នានឹងម៉ោង 22:31 នាទីនៅប្រទេសកម្ពុជាគុណស្បុកតោគឺជាក្បាច់គុណមួយដែលមានអាយុកាលតាំងពីសតវត្សទី1វាមានគោលបំណងដើម្បីអភិវឌ្ឍកម្លាំងផ្លូវចិត្តនិងរាងកាយនិងវិស័យរបស់អ្នកអនុវត្តរបស់ខ្លួនតាមរយៈបច្ចេកទេសការពារខ្លួននិងទស្សនវិជ្ជាអហិង្សាការបណ្ដុះបណ្ដាលគុណស្បុកតោមិនត្រឹមតែអំពីបច្ចេកទេសនិងជំនាញរាងកាយប៉ុណ្ណោះទេថែមទាំងបង្រៀនអំពីវិន័យផ្លូវចិត្តអំពីរបៀបគោរពធម្មជាតិនិងអាកប្បកិរិយាប្រកបដោយសុជីវធម៌ក្នុងសង្គមផងដែរកម្ពុជាមានសម្បត្តិបេតិកភណ្ឌពិភពលោកចំនួន8រួចហើយដែលត្រូវបានចុះបញ្ជីរួមមានតំបន់អង្គររបាំព្រះរាជទ្រព្យល្ខោនស្រមោលស្បែកឬល្ខោនស្បែកធំប្រាសាទព្រះវិហារចាប៉ីដងវែងល្បែងទាញព្រ័ត្រប្រាសាទសម្បូរព្រៃគុកនិងល្ខោនខោលវត្តស្វាយអណ្ដែត TNM ទូរទស្សន៍អនឡាញនំបងគីនៅកម្ពុជា